បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលជាអ្នកមានជំនឿគោរពស្រឡាញ់នៅវត្ថុស័ក្តិសិទ្ធិនឹងហើយជឿជាក់តាមដានទស្សនានៅតាមបណ្ដាញសង្គម YouTube ក្តីតាមបណ្ដាញសង្គម Facebook ក្តីនឹងជឿជាក់តាមដានតកទៅជំនឿវត្ថុស័ក្តិសិទ្ធិខ្មែរយើងហើយថ្ងៃនេះជួបជាមួយខ្ញុំបាទទៀតហើយ Channel ខ្មែរ CM ក៏អូនបងប្អូនណានេះសូមលើកយកតកទៅនឹងនាងពួនបាទនេះអានេះនាងពួននឹងធៀម8បងប្អូនណានេះនេះហើយនឹងពួននេះដែរឥឡូវហ្នឹងក៏មានបងប្អូនយើងឃើញច្រើនលក់តាម Facebook បងប្អូនណាតាក់ទងនឹងនាងពួនធ្គាមថ្មីនេះហើយភាគច្រើនឥឡូវហ្នឹងគាត់យកធ្គាមថ្មីហ្នឹងគាត់យកទៅលុញធ្វើជានាងពួនលក់តាម Facebook ឯហ្នឹងហើយគាត់ប្រាប់ផងដែរហើយក៏មានរបស់សត្វរបស់គេដែរតាក់ទងនឹងនាងពួនក្នុងធ្គាមថ្មីនេះបងប្អូនណាគេបងប្អូនយើងគាត់យកអាធ្គាមហ្នឹងយកទៅលុញធ្វើជានាងពួនមូលមូលដូចគ្នាអញ្ចឹងហើយគាត់ដាក់លក់ចែកជួយបងប្អូនយើងហើយក៏គាត់ប្រាប់ត្រង់ដែរគាត់ថាលុញធ្វើជានាងពូនអីចឹងបងប្អូនណាហើយតកតងនឹងជំនឿវត្ថុស័ក្តិសិទ្ធិខ្មែរយើងតកតងនឹងនាងពូននេះគឺជារបស់កំរហើយជារបស់ប៉ាកែស័ក្តិសិទ្ធិហ្នឹងហើយគាត់ឲ្យមើលលេងទេបងប្អូនណាមិនលក់ដូរទេនេះបាទគាត់និយាយយកមកឲ្យបងប្អូនមើលលេងតកតងនឹងនាងពូននឹងធៀបថ្មីនេះអីចង់មកក៏ហោមស្អាតនេះតែនេះចង់បាយបងប្អូនណាបាទតើតើនឹងជំនឿវត្ថុស័ក្តិសិទ្ធិខ្មែរយើងហ្នឹងនាងពូននេះគឺជារបស់ប៉ាកែខ្លាំងណាស់បើសិនណាងៃបើសិនយើងមានជាប់នៅខ្លួនបងប្អូនណាពាក់ជាប់នៅខ្លួនគឺអាចដឹងរឿងមុនឬអាក្រក់មុនដែលប្រមកកើតឡើងលើខ្លួនយ៉ាងហ្នឹងហើយអាចដឹងមុនតកតងនឹងនាងពូននេះបើយើងមានពាក់ជាប់នឹងខ្លួនគឺអាចដឹងមុនតកតងនឹងរឿងអាក្រក់ដែលប្រមកកើតឡើងលើខ្លួនយើងហើយជួយការពារយើងពីបំបាំងកាយបំបាំងភ្នែកពីពពួកមនុស្សអាក្រក់ដែលគិតបំណងអាក្រក់មកយាយីលើយើងហ្នឹងដែលមានបំណងមិនល្អមកលើយើងមកហ្នឹងហើយជួយបំបាំងកាយបំបាំងភ្នែកតកតងនឹងនាងពូននេះគឺជាវត្ថុស័ក្តិសិទ្ធិដែលមានជំនឿតាមពីដូនតាយើងហ្នឹងបងប្អូនណានាងពូនឲ្យតែនាងពូននាងពូនមានច្រើនប្រភេទបងប្អូនណាឲ្យតែនាងពូនមាននាងពូនអស័យនាងពូនស័យស្អីច្រើនណាស់សត្វតែរបស់ប៉ាកែសត្វតែរបស់ខ្លាំងតកតងជំនឿវត្ថុស័ក្តិសិទ្ធិខ្មែរយើងហើយតាជាតិជុំក្នុងក្រុមគ្រួសារយកមកទុកថែរក្សាសម្រាប់អ្នកមាននាងពួនហ្នឹងយកទុកនៅផ្ទះទៅតាជាតិជុំក្នុងក្រុមគ្រួសារហើយធៀបតំបីនេះខ្ញុំភីច្រើនឃើញលោកបងប្អូនណាលោកគាត់ស្រោចទឹកណាលោកគាត់ស្រោចទឹកព្រោះធៀបតំបីវាជារបស់តាជាតិជុំឃើញលោកធំធំស្រោចទឹកអីនៅវត្តអីគាត់យកធៀបហ្នឹងយកទៅដាក់នៅក្នុងអាងទឹកគាត់អាងទឹកសម្រាប់ស្រោចទឹកហ្នឹងបាទគាត់សោតធွာសោតអីទៅព្រោះតិកាមតំបីនេះជារបស់តាជាតិជុំតំបីជារបស់តាជាតិជុំហើយគាត់យកទៅដាក់ហើយសោតហ្នឹងហើយសោតទឹកស្រីហ្នឹងហើយតិកាមតំបីនេះដែរតកតូននឹងតិកាមតំបីដែរខ្មែរយើងពីដើមមកគាត់ខ្មៃខ្មៃក្តៅខ្លួនឯហ្នឹងក៏អាចយកទៅត្រាំទឹកហើយយើងដុតធូបដុតអីហ្នឹងហ្នឹងហើយហើយកោទៅឲ្យ
ក្មេងផឹកហ្នឹងក៏អាចបាត់ក្តៅខ្លួនដែរជារបស់ប្រកាយស័ក្តិសិទ្ធិមួយដែរជារបស់ប្រកាយស័ក្តិសិទ្ធិជាអធិជុំតើតើនឹងធៀបដើម្បីនេះបងប្អូនណាគាត់បងប្អូនមើលលេងទេមិនមែនលក់ដូរទេព្រោះនាងពួនធៀបដើម្បីហ្នឹងនឹងឲ្យឃើញបងប្អូននឹងគាត់លក់តាម Facebook ច្រើនឡើយហ្នឹងរបស់សុតរបស់ខ្លាញ់ខ្លាយនឹងស្ដៀងស្ដៀងគ្នាគាត់យកមកលុញធ្វើជានាងពួនហ្នឹងចែកជួយបងប្អូនទាំងហ្នឹងនឹងឲ្យតាក់ទងនឹងជំនឿនាងពួនគឺជារបបកាយស័ក្តិសិទ្ធិបើសិនជាយើងមាននៅជាប់ខ្លួនជួយបំបាំងភ្នែកបំបាំងកាយពីមនុស្សអាក្រក់ដែលប្រុងមោយាយីមានកំណត់អាក្រក់លើយើងហ្នឹងហើយតាមជួយថែរក្សាយើងតាក់ទងជំនឿនាងពួននឹងបងប្អូនណាសម្រាប់អ្នកគោរពថែរក្សាយើងមកទុកធំត្រូវនឹងមានភាពត្រជាក់ត្រជុំក្នុងក្រុមគ្រួសារហ្នឹងហើយអញ្ចឹងមានតែប៉ុណ្្នឹងទេតាក់ទងអត្តបុរនាងពួនថ្ងៃនេះបាទសូមគោរពលាប៉ុណ្្នឹងចុះជួបខ្ញុំនៅវីដេអូក្រោយៗទៀតបាទសូមអរគុណ